សូមទទួលទៅអាចបាទសូមជម្រាបជូនលោកផងដែរខ្ញុំឲ្យជួយជូនចំហងទៅចាំគឺសូមលោកផងអាចជំរាបសូមជួយមើលចាំណាបាទជួយមើលទៅវិជាគុំប្រកាសរបស់ใจลาเนียจาเม
ัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยังสารณังกิจฉามิธัมมังสารณังกิจฉามิสังฆังสารณังกิจฉามิสังฆังสารณังกิจฉามิตัจจังปะพุทธังสารณังกิจฉามิปัจจัง สรณัง กิจฉามิ ทุกขยัง ปัจจัง สรณัง กิจฉามิ อัตตยัง ปัจจัง สรณัง กิจฉามิ ตัตตยัง ปัจจัง สรณัง กิจฉามิ ตัตตยัง ปัจจัง สรณัง กิจฉามิ ยัง ปัจจัง สรณัง กิจฉามิกันเนียเตนียเวรัตนมีตถาภะยังสัมมาทิฏฐิมีตัตเตยเตนียเวรัตนมีสัทธาภะยังสัมมาทิฏฐิมีสัมมิชาจาระเวรัตนมีสัทธาภะยังสัมมาทิฏฐิตลายจะไปเกินจะขาดเพราะอะไรครั้งนี้อาจจะไปเกินจะขาดอาการจะในกายจะใจนั้นจะอัตตรวจสันจะเป็นลายจะตันตีนัดตกโตจะแกะเมตตาจะพร้อมกันก็อาจจะบอกก็จะต้องบอกรอตลายจะไปจะเรียกจะรอจะต้องโง่จะต้องต้องจะเอาจะมองเลยสาธุสาธุสาธุยังไงต้องแปรปรสมอนุโมทนาปัจเจกโบจีมหาไตรโจธรรมะโบจีมหาปัญญาสังฆะโบจีมหาเถรยังโบจีพระพุทธไตรเมียไตรจีโบจีพระสังฆ์เมียนตรับไฟฟ้าใบนิพพลาไตรรัตบูจีมองให้เขาเดินนั่งทำการบอกเย็นโยมกันนั่งเย็นโยมจะนั่งรถมันเป็นนิมนต์นิมนต์ลาเป็นพระตอนเย็นโยมจะต้องเตรียมพระเตรียมมอต้องให้มาถึงนะจะเตรียมเตรียมเบอร์บอลสักเปรียเลียกใดกำนันจักรลอจำรันจันเจียปะดิมาพุทธสกะเลียกใดสัมมาสัมพุทธการนาปัญญาวิสัพพะเป็นองเมียนปอนเมียนคุณมหิมีนอมเตตุมเมียมนุอัยความสัตเปรียพอตางในจักรสถีเลียบองปูจีเปรียพุทธศาสนาคุณแก้วจะไปเนี่ยสมัยโลกาจะจอมในใจบอนไกลแต่เรียน
សូមឲ្យលោកអ្នកម្ចាស់មានម្ចាស់ស្គាល់បានតើជួបព្រះពុទ្ធគ្រូញាណទទួលព្រះធម៌ព្រះអង្គទៀតតាមវិស័យមាសនិពានសុខអហោសុខខាងសូមអនុមោទនាតាមមកចាំរក្សាការពារព្រះអង្គរក្សាម្ចាស់ទៀតដែលមានសទ្ធាមកជួបជុំគ្នាប្រសពព្រះសង្ឃស្លាប់ស្វាន់វាមានរូបរាងសង្ឃសង្ឃតាមព្រះពុទ្ធព្រះអង្គចាំព្រះចិត្តដៃបងជួយលោកអចាត់ជួនប្រស្រីទៅចាប់ភពថ្មីផុតភ័យអន្តរាយចូលពីខាងបើនៅមិនបានបានឆ្លងផុតភពបងនៅជាមនុស្សរក្សាចិត្តថាយើងខ្ញុំម្ចាស់ទានដែលមានសទ្ធាតាមបងគ្រប់គ្នាសូមបន្ទន់ប្រាណសុខសាយប្រសើរដល់ជាតិស្ថានថ្ងៃទៀតសូមបានអនុមោទនាសូមសក្តិទាំងអស់ដែលមករក្សានៅនេះទៀតបានលឿនអញ្ញតតាំងចិត្តឲ្យល្អណាចំណាតាំងចិត្តថាទៀតដែលអញធ្វើនេះគឺអត់ទិញដល់ញាតិទាំងឡាយទីទាំងនេះគឺថានេះនេះគឺសម្ដៅដល់តីយធម៌តែពេលយើងប្រគេនមកប្រសងតាំងចិត្តទាំងទៅទៅការអតិរបស់យើងបានសម្រេចជាថាកម្លាំងសក់រឿងនេះឯតេតេតោព្រះកាវេអរហង្សម្មាសម្ពុទ្ធោវេមន្តោព្រះកាវេអរហង្សម្មាសម្ពុទ្ធោអោបញ្ញាកោបញ្ញាតាមេតិថាគោវេញោហេអោទិដ្ឋោតោបន្តសង្ឃោឧបតនាបន្តសង្ឃោអោណៃយោបាហោណៃយោទេណៃយោអញ្ញិលិករណៃយោអសោតរង្គញ្ញាទេតានទេតានសតតតិនាបារមីទេនាឧបបារមីសិលបារមីសៃលៈឧបបាតំបីសៃលៈបារមានតបារមីសំបន្តោតោបេកាវេអេតេតេតេកំបេបារមីនេកំបេឧបតោបេកាវេអេតេតេតិរេជាបេកាវេអេតេតេខន្តីបារមីខន្តីឧបបារមីបារមានតបនេះដាក់ចំបីទៅបាច់បានណាតោតេកាវេអេតេតេតាមតាមเปียเรียนตันไดตันไดโพธิสัตว์สงฆ์ตัมตารวัตบำเพ็ญบารมีแก่ปาตรงมาตรงโรคแก่กาใสព្រះពោធិសត្វថ្លៃគួងគីតាបងឯងតែបណ្ឌតៈព្រៃមកចង្រិតអត់ចាំតែសូមជម្រាបជូនផងដែរទេណាតែលោកអ្នកដែលមិនស្គាល់តាមបូជាឥឡូវជឿបានប្រាប់ថានេះជានឹងចង្រិតតាមណាយើងពូពេលក្នុងព្រះចិត្តប្រតតាក់បាទប្រេងអរនៅមានបន្តជាប់រឿយរឿយចិត្តសុំអនុមោទនាបាលំដាប់គ្នាអេហេនធិគុកទីសំព្រះណាំរមន្តអាចតបួនអង្គសំឡាញ់ព្រះយងមកមួងទាំងអង្គព្រៃមកទេយវ័ន
អានត្រៃរតបណ្ណឹងអានព្រះទាំងតវន្ត្រាំងប្រាប់មាំងរហនចេញតាយសង្ឃនាកាត់កតទៅតណាក៏បីជានៅអ្វីពេលទៅបីចាក់បន់នៅតែល្អតែរហូតទេណាបកណ្ណានាងទាំងធម្មាងវិជាណតាងអតិកតេបកណ្ណានាងអតរេអតិធម្មេបកណ្ណានាងវិរិយតោបកមេសខាទាស្មងអាទាំងបញ្ញាបវត្តាណោខបត្រសាទាព្រះប្រាក់ក្នុងវត្តធម្មបតាដោយបណ្ដាព្រះប្រាក់ក្នុងព្រះពតជាបកលរតនការណាព្រះអង្គមានដែរព្រះប្រាក់ក្នុងព្រះខតប្រសាជាហានមនុស្សរមែងបានកាលនៅភាវៀងព្រះព្រះហិតាផ្នែកនៃចាងឡានទៀងឡើងឡើងវិលទៅវិញជាធម្មតារមែងឆកាត់ឡើងហើយរលត់ទៅវិញនៅតែរលត់នៅសង្ខារឡើងនៅហើយឋានៅសេចក្តីសុខប្រកចានតាមស្មាករយកលចាននាងនៃកិយ៉ាងសម្បរាយកម្មវញ្ញានិបរលោកមានចំណងចង់បានໃນសង្ខារខ្លួនព្រោះតែប្រញាប្រញាល់ធ្វើអង្គើបនដែលជាកូនគឺអ្នកប្រាជ្ញាចាស់ផងឡើងតាមបកាតនជាតកោតោផលនៃចិត្តដែលជ្រះផ្លាស់ក្នុងបរិកណត្រៃលោផលនៃចោជាផលសម្រាប់ញោជាផលសម្រាប់សាធុសាធុសាធុបបៃបបៃបបៃបាបាកូនរស់បានល្អប្រមាសតរទៀនលំតាងទៀនជាទេវធម៌លំផតតាមត្រាកំពិតបិតទៀនអរមីឲ្យកូនប្រោស្រីក៏បៃចាំអត់ហើយអាបាពុទ្ធចាក់សុខអង្គមុនតែប្រទេសតខាងលិចចំណែកឯព្រះអង្គខាងលិចសម្បតែតខាងលិចទៀតផងដែរចូលទៀតកញ្ញាកណ្ដាលចូលទៀតកណ្ដាលរបស់ខ្ញុំសពមានការយល់ត្រូវបណ្ដាជួយពីដៃតបតកម្មានកាយតាមទាំងគេរីយមរតាយេកាមិរចាញ្ញាខោចេញាំតាមពេលផានតោះណែលើកបានតោះបានតែជាងចាំបានធ្វើទាំងផលខានទៅជួបតាមតំហើយបានស្រេចបានគណៈនេះសំខាន់ខ្ញុំចាក់ខ្ញុំបានដល់ព្រះនិព្វានមកបោះបោះទៅជាបងបងបងអាចមកជាមកបងបងបងអាចមកជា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 មកអត់ទេមកចោលលោកគ្នាមួយសិនមួយសិន
គឺមកខ្ញុំមកសុំសុំមកជាសុំមកជាកម្មការតតអញអញអញបណ្ដាជាមកមករួចអត់មានភ្លើងមានទេមកទៀតមកព្រៃនំមកមកអត់លើអើយលោកចាក់តាមតែតតអើយសាមតាមខាងចុងបណ្ណាហើយកបលចន្ទឡោកទៅតាមតាមឲ្យមកព្រួយកាត់មកទៅមកមកចាក់ទៅចាក់ទៅមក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 ទៅជាចង់ឡើងទីទៅក៏ហើយក៏យកទៅចង់ដែរចិត្តអើណាពុទ្ធិកាអង្គការកោតបានសេចក្តីសោកអតិថិប្រើខ្ញុំគណៈក៏ជួបរួមជាប្រមាណដែរមកមកណាហើយមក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 ចាក់ទៅបាទចូលចូលនេះគាត់ទៅចូលទៅអត់ចៃប្រកទៅនិយាយគេថាគេថាអាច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 ចាំតើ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 ត